បលូរនេះជាទីមេត្រីយើងចាប់រំពិវិស័យស្រើអង្គររបស់កម្ពុជាក្រៅពីការនាំចិញ្ចអង្គរទៅការទីផ្សារអន្តរជាតិហើយនៅក្នុងនោះគឺមានការកោតសរសើរអំពីរសជាតិនិងគុណភាពដោយឆ្ងាញ់អង្គររបស់កម្ពុជាក្រុមហ៊ុន Hanigan បានជ្រើសរើសយកអង្គររបស់កម្ពុជាដែលផលិតនៅខាងខេត្តបាត់ដំបងដើម្បីធ្វើជាគុណភាពផ្សំដល់ចំបងគឺផលិតទៅជារសជាតិស្រាគឺ Ancho Wai <laughs> ថ្មីថ្មីនេះគេថាអានឈ្វៃទទួលបានការកោតសរសើរពីខាងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក៏ដោយជាសហ pon ស្រើអង្គរកម្ពុជាឆ្លើយតបទៅនឹងការយកអង្គរបាត់ដំបងដល់ល្បីរបស់កម្ពុជាទៅធ្វើជាគ្រឿងចំបងផ្សំដើម្បីផលិតបានទៅជាស្រាបៀអានឈ្វៃដែលមានលោជិតស្រស់ស្រទុនស្រស់ស្រាយក្នុងសនសិទ្ធិសាស្ត្រព័ត៌មានដែលធ្វើឡើងកាលពីថ្ងៃ20មីនា2024អាករមវត្តន៍យ៉ងសង្គមម៉ែ រដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងអ្នកអគញាភੂវេសនាអនុប្រធានក្រុមប្រឹក្សាពិភាក្សាសហព័ន្ធស្រូវអង្ករបានប្រគល់លិខិតសរសើរដល់លោក Andy Hazen ដែលជាអគ្គនាយកគ្រប់គ្រងនៃក្រុមហ៊ុន Hanigan Cambodia វិញឯបណ្ដាប័ណ្ណនេះជាការច្រឡាយតបចំពោះការបដិញ្ញាចិត្តរបស់ក្រុមហ៊ុន Handigan Cambodia ក្នុងការប្រើប្រាស់និងលើកកម្ពស់អង្គការក្នុងស្រុកសម្រាប់ផលស្រាប៊ីរបស់កម្ពុជាជាពិសេសអង្គការដែលមានប្រភពមកពីវាស្រ័យដែលមានជីវជាតិដល់ល្អរបស់ខេត្តបាត់ដំបងអារម្មណ៍បានកោសសាសាដល់ក្រុមហ៊ុនស្រាប៊ី Handigan Cambodia ចំពោះការបដិញ្ញាចិត្តនៅក្នុងការគ្រប់គ្រងនិងលើកស្ទួយវិស័យកសិកម្មនៅក្នុងស្រុក តាមរយៈការប្រ ap រ ap អង្គការនៅក្នុងប្រទេសកម្ពុជាសម្រាប់ផលិតទៅជាស្រាបៀរបស់ក្រុមហ៊ុន Heineken មិនត្រឹមតែជួយដល់កសិករនៅក្នុងស្រុកបន្ទោទាប៉ុន្តែថែមទាំងបានបង្ហាញពីមរតកកសិកម្មដ៏សមបែបរបស់កម្ពុជាផងដែរនេះគឺជាយន្តការឆ្នះឆ្នះទាំងសម្រាប់បរិធាននិងសេដ្ឋកិច្ចរបស់កម្ពុជា ដល់លោកអ្នកអាជ្ញាភូវាសនាដែលជាអនុប្រធានក្រមពិគ្រោះពិបាសហព័ន្ធស្រើអង្គរកម្ពុជាបានថ្លែងអំណរគុណក្រុមហ៊ុន Hedigan Cambodia ចំពោះការបដិញ្ញាចិត្តអត់ងាករីក្នុងការលើកស្ទួយស្រើអង្គរកម្ពុជានិងការគ្រប់គ្រងវិស័យកសិកម្មនៅប្រទេសកម្ពុជា Ria Kanya Kelly Chong ដែលជាប្រធានផ្នែកគ្រប់គ្រងមកយាហោនៃក្រុមហ៊ុន Handigan Cambodia ក៏បានបញ្ជាក់ដែរថានៅកម្ពុជាគេតាំងតៃនិយាយតតតគ្រាថាមានបាយឆ្ងាញ់មហូបអ្វីក៏ឆ្ងាញ់តាមនឹងដែរនេះគឺបង្ហាញអំពីសារៈសំខាន់នឹងការឲ្យដម្លៃខ្ពស់លើគុណភាពអង្គការក្នុងសង្គមខ្មែរ ដូចនេះក្រមហ៊ុនពេញចិត្តនៅក្នុងការបង្កើតស្រាប៊ីដែលស័ក្តិសមយ៉ាងល្អឥតខ្ចោះជាមួយនឹងការជ្រើសរើសប្រើប្រាស់អង្គការដែលមានប្រភពដីស្រែដែលមានជីវជាតិរបស់កម្ពុជាជាចម្បងពីទីក្រុងច្នៃប្រដិទ្ធរបស់ UNESCO គឺទីក្រុងបាត់ដំបងដើម្បីផលិតស្រាប៊ីអាន់ឈូវៃដែលជាផលិតផលទទួលបាននៅស្រាប៊ីដែលមានរសជាតិស្រាស្រទុនស្រស់ស្រាយស្រួលពេក Lord Anderson អាចនាយកគូប្រកួតក្រុមហ៊ុន Handigan Cambodia បានបន្ថែមទៀតថាក្រុមហ៊ុនមានសក្តានុពលសមរម្យនេះក្នុងការទទួលលិខិតសរសើរនេះពីក្រសួងកសិកម្មក៏ដូចជាសហព័ន្ធស្រូវអង្កោះកម្ពុជាជាពិសេសនៅក្នុងឆ្នាំដ៏មានអត្ថន័យនេះកាណាដាយើងនឹងប្រារព្ធខួប30ឆ្នាំនៃការវិនិយោគនៅក្នុងប្រទេសកម្ពុជាចាប់តាំងពីឆ្នាំ1994មក ក្រណូគោបំណងរបស់យើងនៅក្រុមហ៊ុន Handigan Cambodia គឺបងកើត PPD នៅក្នុងឱកាសជុំជុំនឹងធ្វើឲ្យពិភពលោកកាន់តែប្រសាជាមុនលោកបានបន្តថាអររយៈពេលជាង30ឆ្នាំមកនេះយើងមានមោទនភាពដែលបានដ្រទ ുതി យ៉ាងសំខាន់នៅក្នុងការគ្រប់គ្រងសេដ្ឋកិច្ចរបស់កម្ពុជារួមទាំងការគ្រប់គ្រងដោយការងារប្រយោជន៍ជាច្រើននៅក្នុងការផ្ដោតដំឡៃអង្គរក្នុងស្រុកឲ្យសំដទៅនឹងចក្រវាផ្ទ្លកម្មនិងសហគមន៍កសិកម្ម